បាទសួស្តីប្រិមិត្តដែលចូលចិត្តទស្សនាការប្រកួតគុនខ្មែរដែលស្នេហាវិស័យដាក់គុនខ្មែរតែម្ដងបាទបាទខាងកាមេរ៉ាចូលចិត្តតិចមកដើម្បីលឺសំឡេងថ្ងៃវាសូវលឺសំឡេងឯងបាទនេះម្ចាស់ជើងឯកថ្មីខារបាវអីមើល Verse បាទម្ចាស់ជើងឯកមើលខ្សែក្រវ៉ាត់លើកដំបូងក្នុងឆាកជីវិតឬអីបាទខ្សែក្រវ៉ាត់លើកទី1សម្រាប់ខ្ញុំគីឡូប្រហែលគីឡូ63កន្លះចាំបានការពី2ឆ្នាំមុនណាការបងទៅជួបសំណាងឯងសំណាយដូចហៅទៅប្រធានក្រុមបញ្ញាវិសាទនេះកងមេកងតូចមួយនៅក្នុងក្លឹបហើយសឹងតាមិនដែរវាយអន្តរជាតិផងវាយវាយទៅ2ឆ្នាំក្រោយមកខ្លាចជាអ្នកបដាល់ល្បីឈ្មោះក្រោយពីប្រមាណប្រមុតចុងក្រោយដែលអាចចាញ់សំណាងអាចរៀបរាប់ពីពីដើមឡើយមុនទៅចូលធ្វើអ្នកបដាល់ធ្វើអីគេហើយមិនបានចូលជាអ្នកបដាល់បាទពីដើមឡើយខ្ញុំគឺជាសិស្សរៀននៅវិទ្យាល័យមួយហើយក្រោយពីសិក្សាខ្ញុំជួយបងដែរខ្ញុំធ្វើស្រែចម្ការហើយនៅពេញនៅណានៅស្រុកគឺនៅស្រុកមុតខេត្តត្បូងឃ្មុំបាទទៅចិត្តខ្ញុំឆ្លាញ់ខាងខ្សែកីឡាយូរហើយប៉ុន្តែសុំគាត់មកគាត់ចេះតែមកឲ្យមកទៅខ្ញុំសម្រេចចិត្តថាលួចគាត់មកតែម្ដងអូលួចមកកាលនោះធ្លាប់និយាយម្ដងដូចជាឈប់រៀនផងហ្នឹងអត់តន់ឈប់ទេគឺមកហ្នឹងគឺនៅរៀនឡើយមកពេលនោះវាកងហាត់បានប្រហែលខែបានត្រឡប់ទៅវិញឬមកចប់កងចូលកងខ្ញុំមកចូលកងទៅវិញចូលទៅសិក្សាវិញមកទៅពេលទៅក៏មិនបានមកក៏ឈប់សិក្សាតែម្ដងតំណាក់ទីម៉ានខ្ញុំចូលទី11ដល់មួយចុះបានប្រឡងទី12ឯងអត់បាទតែមួយឆ្នាំទៀតនោះស្ដាយមែនតើបាទហាត់ប្រមាណខែចាប់ដើមប្រកួតលើកដំបូងហាត់13ថ្ងៃ13ថ្ងៃបាទចូលប្រកួតលើកដំបូងហ្មងបាទពួតឈ្មោះគេឆ្លងវាយបាន3 4ណោប៉ុណ្្នឹងទៅទៅហាត់ហាត់ដល់ពេលនេះឈ្នះចាញ់ឈ្នះបាទឈ្នះទៀតឈ្នះកាលហ្នឹងវាយនៅ CTN Start ចាស់ហើយកាលហ្នឹងប្រហាត់មួយណាគេហាត់មួយផ្សិតស្បងហាត់មួយគ្រូធំតែម្ដងហាត់មួយគ្រូប្រឡងឯងបាទ13ដងពេលហ្នឹងគ្រូដាក់ឈ្មោះយើងវាយយើងអត់មានសួរគ្រូលោកគ្រូខ្ញុំកំហាត់បាន13ដងហ្នឹងអ្នកខ្លះហាត់តាំងពី13ថ្ងៃហ្នឹងហើយអ្នកខ្លះហាត់ចង់5ឆ្នាំក៏បានវាយបងអត់មានឆ្ងល់កន្លែងហ្នឹងឯងខ្ញុំឆ្ងល់ដែរឲ្យវាយខ្ញុំក៏សួរឲ្យហ៊ានវាយអត់ខ្ញុំថាខ្ញុំហ៊ានចិត្តវាឡាព្រោះយើងមកហាត់តែហ៊ានឲ្យវាយបាទដល់វាយតែឈ្នះចាញ់ដឹងបាទហើយក្រោយមកទៀតក៏យ៉ាងមិនដែរក្រោយមកទៀតក៏គាត់មានឈ្មោះឲ្យយើងហាត់រហូតក៏មិនដែរហើយវាយរហូតយ៉ាងមិនដែរមានឈ្មោះវាយរហូតកាលហ្នឹងខ្ញុំហាត់មួយខែវាយបាន2ដង3ដងឆ្នាំហ្នឹងចាំបានឆ្នាំ2014មកគិតឥឡូវ8ឆ្នាំហើយពេលហ្នឹងក្លឹបឆ្នាំបួនៅ8ឆ្នាំ2014ឬ2018ពេលហ្នឹងក្លឹបមកកកោកស្រុកខ្មែរមិនក៏ទៅឆ្លាញ់ក្លឹបឡុងសារ៉ាវ៉ាន់ទៅចូលហ្នឹងក៏មានខ្សែឆ្លាយបងប្អូននាំចូលនិយាយទៅខ្ញុំអត់ស្គាល់ហ្មងមកពេញហ្នឹងមកលផ្សងព្រេងដែរអូលក្ខណៈហ្នឹងកលងមូលហ្មងបាទហើយមកវិទ្យាមកតែឯងយើងអត់ស្គាល់ពេញភ័យតែម្ដងពេញអត់ខ្លាចគេបោកអីខ្លាចដល់ពេលបន្ទោនោះតើខ្ញុំសួរថាតើក្លឹបបដាល់អីហ្នឹងទៅគេថាក្លឹបណាតើគេថាគួយស្គាល់ក្លឹបណាអញ្ចឹងគេថាស្គាល់ក្លឹបសាវ័នហ្នឹងគេដុកខ្ញុំត្រាក់ក្លឹបហ្នឹងបងអូហើយពេលហ្នឹងចូលទៅដល់គ្រូឃើញមើលយើងខោអាវមកសុំគាត់ឲ្យឬក៏គាត់អត់តាន់ឲ្យគាត់មើលយើងហាត់សិនគាត់អត់ទេគាត់មើលដល់គាត់មើលខ្ញុំពីលើដល់ចុងក្រោមអត់ពីក្រោមដល់លើហ្នឹងបាទហើយទៅគាត់សួរខ្ញុំថាមានរឿងអីឬក៏រត់មកពីណាពីណីអត់ចឹងថាអត់ទេខ្ញុំឆ្លាញ់ខ្ញុំចង់ហាត់មកអីចឹងហើយក៏ទទួលយកឬក៏ដេញទៅផ្ទះសិនពេលហ្នឹងគាត់យកតែម្ដងយកតែម្ដងបាទហើយពេលហ្នឹងគាត់យកលុយអត់ក៏យកជាងកទេគាត់យកលុយកាលហ្នឹងលុយហើយមានកអត់អត់អត់ទេហើយពេលហ្នឹងមានលុយអីគាត់ដែរមានលុយមានលុយលក់កស៊ូក៏លុយលុយធ្វើស្រែលុយធ្វើស្រែលុយ
សល់រួចមកហើយក្រោយមកទៀតដូចជាប្រហែលខែក្រោយបានយើងខ្លាចជាសិស្សច្បងនៅក្នុងក្រុមកាលហ្នឹងមកនឹងឃើញឡើងឯងជាសិស្សច្បងហ្នឹងនិយាយទៅប្រហែលជាយូរបងប្រហែលចង់មួយឆ្នាំដែរចង់មួយឆ្នាំក្រោយពីឡងសវណ្ដឹងទៅលេងនៅក្លឹបប៉ុន្មានពេលហ្នឹងបាទពេលហ្នឹងបានឡើងទៅដបងពួកពីនៅក្លឹបគឺដល់ពេលឃើញឌឿនណែឃើញឌឿនឡងសវណ្ដឹងអីបាទឃើញគាត់កាលហ្នឹងគាត់ធ្វើការនៅសៀមរាបអូនៅសៀមរាបបាទតែគាត់អាសាទៅលេងក្លឹបនេះគាត់គាត់ទៅទៅកាលហ្នឹងគាត់យូរទៅម្ដងហើយពេលហ្នឹងគាត់ឲ្យដំបូងមានអ្នកខ្លះដែរនៅក្នុងសិស្សច្បងក្នុងក្លឹបហ្នឹងមានពីមានឌឿនអីហ្នឹងប៉ុន្តែនៅយ៉ាងមិនដែរគាត់ប្រាប់ឲ្យខិតខំវឹកហាត់ដើម្បីក្លាយខ្លួនជាកីឡាករល្អហើយពេលហ្នឹងយើងយកពេលដែលកំពុងតែធ្វើការវឹកហាត់ហ្នឹងយើងចាប់ដើមស្រឡាញ់ style អ្នកណាហើយកាលហ្នឹងខ្ញុំនិយាយទៅខ្ញុំស្រឡាញ់ពីបងនីម៉ាដែរបាទអូជឿអត់មានស្រឡាញ់ក្នុងខាងលើនេះកាលហ្នឹងស្រឡាញ់ដែរព្រោះអីគាត់គេអាដៃឯងប្រកាអាដៃបាទអត់ចេះអីគេអាដៃតែស្រឡាញ់អស់ទេនេះល្បីៗដល់វាហ្នឹងហើយពេលណាដែលយើងចាប់ដើមចូលប្រកួតអន្តរជាតិខ្ញុំ2016ចឹង2ឆ្នាំបាទ2ឆ្នាំរំលឹកទៅរឿងអតីតកាលថែមទៀតការដែលប្រកួតខ្មែរខ្មែរហ្នឹងគឺវាយគេឈ្នះរហូតក៏មានចាញ់មានឈ្នះដែរកាលហ្នឹង9ប្រកួតឈ្នះទាំងអស់អូ9ប្រកួតចាំបានអ្នកអាចរាប់ទូទៅបានអូពួកអីខ្ញុំភ្លេចទេបាទបាទយូរដែរមិនលើកទី10ចាញ់ចង់ដកចាញ់នរណាគេចាញ់វេងសភ័ក្រវេងសភ័ក្រហ្នឹងអឺនេះវេងសភ័ក្រក៏កឡោអន្តរជាតិយើងក៏កឡោអន្តរជាតិក្រោយពីចាញ់គេមកដែរធ្លាប់ប៉ះគេម្ដងទៀតអត់សំណុំលើទី10ធ្លាប់បានយូរជាតិជាតិដែរបើធ្លាប់ស្ថានីយ៍ទូទាត់ផ្សេងគឺស្មើស្មើទៀតសងសងអត់ទាន់បានអត់ទាន់ចោះឥឡូវដែរធ្លាប់ប៉ះទៀតនៅអត់បើអត់មានកូនចិត្តមួយតាំងចំនួនលើកទី10ខ្ញុំចាញ់ទៅសារវេងសភ័ក្រមានកូនចិត្តថ្ងៃណាមួយចង់ប៉ះវិញទៅតែដើម្បីសងសឹកសម្រាប់ខ្ញុំគឺចិត្តថាចង់ប៉ះដែរកាលមុនបាទបើថាបើប៉ះចៃដន្យប៉ះទៅថាឲ្យចង់ទៅជុបក៏អត់ដែរមិនបាទចៃដន្យអាចជុបជុបបើថាអាចជុបក៏អត់អីដែរបាទអូសង្ឃឹមណាគីឡូវិញសភ័ក្រមួយយើងឬគីឡូស្មើគ្នាណា 3.5 ណោះបាទបើបានវាយម៉ារ៉ាតុងអីមួយប៉ះនេះអីល្អណាអូឥឡូវលើថាឌឿនរបស់ពីយ៉ងថាសភ័ក្រឡា65បាត់ហើយហ្នឹងអត់អីទេ63កន្លះយើងអាចតម្លាក់មកបានទេបាទឥឡូវនេះសរុបមកឥឡូវនេះយើងប្រហែលឆ្នាំហើយសរុបទាំងអស់ខ្ញុំប្រហែលជាឡើងសៃវៀន4ឆ្នាំហើយណាបាទ4ឆ្នាំជួចចត់អីខ្លះឡើងសៃវៀនតាំងពីទៅអ្នកដំជួចជីវិតអីខ្លះបាទបើទលាជួចចត់អីខ្លះដែរជួចអ្នកសម្រាប់ខ្ញុំគឺបញ្ហាឈឺតិចបាទឈឺអីគេឈឺគឺខ្លួនណាបាទឈឺខ្លួនពេលវាយហើយក៏មានស្នាមបែកស្នាមអីហើយប៉ុន្តែក៏អត់អីទេបងអាចទ្រាំបានអាចស៊ូបានទ្រាំបានអត់អត់តន់ធុញតលន់គុណខ្មែរក៏មិនអត់អត់ទេបាទនេះយកឲ្យហូបហ្នឹងទៅបាទអត់ទេអត់តន់តលន់គុណខ្មែរទេហើយពេលណាមកទៅដែរយើងចង់អស់អាល័យវាមកទៅខ្ញុំមិនដាច់និយាយមុនបានបងដឹងទេណាបាទព្រោះថាឥឡូវចិត្តយើងព្រោះចង់ហ្នឹងបាទលើគ្រប់ជុំហើយគ្រាដែរឈ្នះខ្សែក្បាត់បោះនេះអារម្មណ៍សំណាងអីពេលនឹងដែរជឿជាក់ទេថាដែរសម័យទៅអូយខ្ញុំបាត់ឆ្នៃក្បាត់ដែរគ្រប់សម័យទេខ្ញុំគិតមុនមកហាត់ខ្ញុំគិតថាខ្ញុំថ្ងៃអនាគតបើខ្ញុំធ្វើជាអ្នកប្រដាល់ខ្ញុំនឹងក្រងជើងឯខ្សែក្បាត់ណាមួយគិតសម័យក្នុងចិត្តខ្ញុំហ្នឹងហើយហើយដល់ពេលបានជើងឯស្បៃថ្មីនេះដែរគិតថា
ក្តីសម័យហ្នឹងបាននឹងហ្នឹងផងឬក៏យើងមិនអាចថាក្តាំបានទេខ្ញុំដែររបស់ខ្ញុំលើកទៅចិត្តខ្ញុំចិត្តលើកគាត់ខ្លាចគាត់ខាត់យើងហ្នឹងគាត់លើកអឺសុំនិយាយតិចពីដំបូងគាត់គឺហាមវាយដំបូងម្ដងពីរងឈ្នះរហូតហ្នឹងប៉ុន្តែគាត់ហាមថាគាត់មិនចង់ឲ្យកូនពិបាកចង់ឲ្យវាយអីចឹងណាពួកអីនៅទីគាត់មានស្រែកាយធ្វើខ្លះដែរអាចរស់បានខ្លួនដែរតែកូនខ្លួនឯងទេមកឈឺសាច់ចាំរឹកខ្លួនឯងខ្ញុំបាទតែចិត្តស្រឡាញ់ដល់ពេលឥឡូវគាត់មិនអីទេគាត់ដល់ហាមគាត់មានថាលើកទឹកចិត្តជំរុញឲ្យខ្ញុំកត់សំខាន់ដើម្បីខ្លាយខ្លួនជាកីឡាករល្អជាងនេះទៀតចុះពេលទៅវាយអីប្រត់នៅណាគេអ្នកឲ្យទៅលើកទឹកចិត្តមានខ្លះមានបងប្អូនឲ្យខ្ញុំហើយនឹងសិស្សបងសិស្សប្អូនគ្រប់ច្រើនច្រើនបានយ៉ាងដូចច្រើនអារម្មណ៍គ្រូពេលដែលសំណាងឲ្យប្រាក់ខ្សែក្បាត់យកទៅក្លឹបជូនគាត់ចង់សួរអារម្មណ៍គ្រូវិញមកឡើយឃើញគាត់ឲ្យខ្ញុំសប្បាយតែបានចុះពុកម្ដាយឲ្យខ្ញុំមានអីសប្បាយពេលហ្នឹងគាត់មកមើលផ្ទាល់ហ៎មកមើលផ្ទាល់មកភូមិឬក៏ពីវិញអ្នកទេ5 6អ្នកដែរអូបាទអូវិញហ្នឹងតែម្ដងបាទហើយលុយប្រាច់ប្រត់មានជូនគាត់ខ្លះឬតែដីសុទ្ធហ្មងនិយាយទៅលុយហ្នឹងគឺខ្ញុំគល់ជូនគាត់ទាំងអស់ពួកអីគាត់ចូលទៅចាត់ចែងឬអីដូចដីឬអីចឹងលើគាត់ទាំងអស់បាទប៉ុន្តែលុយខ្ញុំមិនមែនគាត់តែចាត់ចែងបាទអត់មានទុក10រៀល100អីខ្លួនឯងអីទុកចាយបងទុកចាយស្មើទាំងអស់ហើយឥឡូវយើងជឿសួរម្ដាវិញឆ្ងាយឥឡូវអាយុប៉ុន្មានហើយខ្ញុំ23បាទមានឈាមជាប់បងអូនជាអ្នកម្ដាអត់ខ្ញុំអត់អត់បាទហើយ23គឺថាពេលណាមើលទៅយកគូសកមិនអាចឬក៏ចាំសង់បានវិឡាមួយសិននិយាយទៅចាំបានលុយច្រើនសិនបាទច្រើនខ្ទង់ 10,000 និងខ្ទង់ 1,000 អីបើខ្ទង់ 1,000 លុយតិចទៅច្រើនខ្ទង់ 10,000 បាទព្រោះឥឡូវ 20,000 មិនដឹងបាន 20,000 មិនដឹងបានហ៎អីចាំបានបែបហ្នឹងមិនដឹងកូនតកាយកស៊ូយកហ្មងអត់តដឹងតែមានបានឃើញអ្នកណាគេនៅលាក់ក្នុងចិត្តនៅឃើញខ្លះបាទនៅពេញនៅស្រុកនៅពេញបាទអូនៅពេញកូនមានផ្សារថ្មីបាទអត់ទេបាទអើយទៅហាត់បណ្ដាសบายនិយាយទៅសบายផងហត់ផងអីគិតថាអត់អីទេប៉ុណ្ណឹងបាទក្នុងចំណោមប្រកួតអន្តរជាតិណាចង់វាយមួយណាគេហត់ណាក៏បានអត់ទេថាចិត្តយើងចង់គុំណាគុំចង់ឈ្នះម្នាក់ហ្នឹងមួយណាក៏បានបាទតែអត់មានអ្នកណាមួយដែលយើងគុំចង់ប្រកួតជាមួយប៉ះពលលុងបានល្អបាទអូពលលុងនំដូចអូលំនឹងប៉ះម៉ៃសុនម្ដងណាប៉ះពលលុងក៏ប៉ះដែរបាទបោះប៉ះពលលុងដែរតែអត់អាចដែរឈ្នះអត់ឈ្នះអត់ម៉ៃសុនក៏ដែរឈ្នះដែរបាទម៉ៃសុនបាយដំណត្រាម៉ៃសុនហ្នឹងឯងម៉ៃសុនបាយសម្រាប់ប្រាយើងហ្នឹងឯងបាទប៉ះម៉ៃសុនទី2ដងម្ដងណាម្ដងកាលហ្នឹងប៉ះម៉ៃសុនមិនបានដល់ឋានៈខ្ញុំតាមបងគឺទទួលដូចប៉ុនអោយណានិយាយទៅមិនស៊ីខ្ញុំបានបាទតែដល់ពេលប៉ះពលលុងក៏មិនលើបានខ្ញុំអាចវាយបានប៉ុណ្្នឹងបាទប្រាប់ទៅអឺទាំងពុនលួងទាំងម៉ៃសុតពីរហ្នឹងក្បាច់មួយណាពិបាកជាងតែយើងពិបាកទៅពូជម៉ៃសុតគាត់ពិបាកគាត់ធំជាងគាត់រឹងជាងបាទពុនលួងរឹងទៀបជាងហ្នឹងអាច50 ពីរហ្នឹងនៅណាក៏បានដែរเนาะបាទតែចុះខ្មែរខ្មែរអត់វិញទេបាទវិញធាក់ទៅអត់តន់ដឹងណាប៉ះឡើយចន្ទ្រីឯងគុំឯងអត់ទេយេឌីណាឯងគុំឯងអត់ទេបាទឯងលមុនគាត់ថាលបប៉ះមុនលុចចង់ប៉ះយេឌីណាម្ដងអូបាទទីចិត្តមុនគឺចង់ប៉ះគាត់ប៉ះសាខ្លោកហាត់មិនអីគាត់ឥឡូវអូហាត់ជាមួយជើងមួយគ្នាណាដល់ពេលឥឡូវរំសាយចិត្តណាទៅបាត់ទឹងដងយើណាពេលណាក៏បានណាបាទទស្សនិកជននេះគឺជាគេហៅប្រវត្តិខ្លីៗរបស់អ្នកបណ្ដាល
ឡុងសំណាមសែមណាឈ្មោះប៉ិតសែមណាក៏ឈ្មោះអីបាទសែមណាឈ្មោះនៅរៀនសែមណាដែរបាទបាទគឺឡុងសំណាហៅសែមណារបស់យើងតែប៉ិតគាត់មានប្រវត្តិវែងឆ្ងាយណាអឺខ្ញុំនឹងមិនយូរមិនចាប់ទេកម្មវិធីជីវិតអ្នកកីឡាគឺនឹងចេញហើយបាទគឺមកចេញអត់រួចទេបាទអត់រួចខ្លួនអ្នកបដាគឺខ្ញុំតាមសួរចឹងទាំងអស់អត់ទុកទេបាទឡុងស្វាត់ឌឿនប្រពន្ធប្រមាណកូនប្រមាណក៏ខ្ញុំតាមសួរដែរដីប្រមាណទៀតហើយសែមណាដីប្រមាណកន្លែងក៏តាមសួរចេះឬដែរបាទបើសិនជាជីវិតអ្នកកីឡាចេញមកតាមសួរចឹងទាំងអស់តែម្ដងឥឡូវនេះខ្លីៗតែមិនសិនអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកបាទខ្ញុំបាទទាំងពីរអ្នកបាទក៏ចောက်ភាពកិច្ចប៉ុណ្ណឹងអរគុណជំរាបលាណាស់